វិធីការពារនិងព្យាបាលសម្រាប់អ្នកមានបញ្ហាភ្នែកខ្វាក់មាន់បាទបើសិនជាយើងមានបញ្ហាពិបាកមើលនៅពេលយប់ត្រូវទៅពិនិត្យនៅពេទ្យបាទខាងពេទ្យភ្នែកណាបាទដើម្បីរកមូលហេតុពិតប្រាកដថាយើងខ្វាក់មាន់បញ្ហាឡើងបាយទឹកដក់ឬក៏បញ្ហាមកពីកណើតឬក៏បញ្ហាសរសៃឈាមឬក៏ស្រទាប់បាតភ្នែករបស់យើងមានបញ្ហាបាទយើងព្យាបាលទៅតាមមូលហេតុណាបាទហើយមួយទៀតការពារពន្លឺថ្ងៃបាទពាក់វ៉ែនតាការពារទៅបាទដើម្បីការពារស្រទាប់បាតភ្នែករបស់យើងពន្លឺថ្ងៃអ្នកផ្សារដែកអ្នកធ្វើការហាលក្តៅហ្នឹងគឺប៉ះពាល់ដូចតែគ្នាទេបាទទៅជាបញ្ហាបាតភ្នែកគាត់ខូចទឹកដក់ឆាប់រលាកឆាប់កតុយថ្លែនដែលយើងអាសាជួបណាបាទហើយមួយទៀតគឺយើងអាហារគឺញ៉ាំឲ្យបានគ្រប់បាទគ្រប់មុខដើម្បីធានាថាយើងទទួលបានវីតាមីន A គ្រប់គ្រាន់បាទហើយបន្ទាប់មកញ៉ាំឱសថជំនួយថែរក្សាភ្នែកទៅបាទយើងនឹងសុខភាពភ្នែករបស់យើងនឹងល្អប្រសើរបន្តិចម្ដងតិចម្ដងការមើលឃើញក្នុងទីងងឹតរបស់យើងនឹងបានច្បាស់ជាងមុនយើងអាចប្រកបកិច្ចការងាររកស៊ីរស់នៅបានធម្មតាបាទមិនពិបាកធ្វើដំណើរបានធម្មតាមិនពិបាកគេជូនគេដឹកណាបាទបើសិនជាពុកម៉ែបងប្អូនចង់បានជំនួយថែរក្សាសុខភាពភ្នែកបាទមិនថាខ្វាក់មាន់ឬក៏បញ្ហាសុខភាពភ្នែកទូទៅអាចតាក់ទងមកបានយើងមានជាប្រភេទឱសថដំណោះស្រាយជាប្រភេទគ្រាប់និងជំនួយថែរក្សាបាទយើងញ៉ាំថែរក្សាមួយទៀតដំណោះស្រាយសម្រាប់អ្នកមានបញ្ហាហើយយើងមានដូចគ្នាអាចតាក់ទងមកបានសាកសួរព័ត៌មានបន្ថែមអាចយកទៅប្រើប្រាស់បានបាទ។